បាទខ្ញុំបាទហេងថាសាវុធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសងជាទីសក្ការៈបងប្អូនយុវជនយុវតីដែលមានគំនិតជាតិនិយមហើយដែលកំពុងតែនិយមតាមដានអានព័ត៌មាននៅក្នុង Facebook និង YouTube ជាទីមេត្រីថ្មីថ្មីនេះដូចខ្ញុំជម្រាបជូនបងប្អូនរួចហើយលហ៊ុនសែនកំពុងតែប្រែសភាពចាស់ដូចជាសត្វកញ្ជ្រោងដែលកំពុងតែបញ្ចេញកន្ទុយដូចខ្ញុំធ្លាប់ជម្រាបជូនបងប្អូនហើយលហ៊ុនសែនគឺជាកូនអ្នកក្រីក្រមួយរូបដែលជួបធ្វើបដិវត្តនៅស្រុកកំណើតរបស់លោកគឺនៅខេត្តកំពង់ចាមដែលពេលនោះពួកយាកមិញណានិងពួកយាកកុងដែលជាអ្នកបង្កប់នៅក្នុងចលនាកុម្មុយនីស្តខ្មែរបានជ្រើសរើសនឹងរៀបចំយុវជនខ្មែរជាច្រើននៅតាមទួលដែនដើម្បីបង្កើតជាកងទ័ពមួយដែលស្របជាមួយគ្នាពេលនោះដោយសារតែពាក្យរដ្ឋប្រហារនោះហើយដែលធ្វើឲ្យសម្ដេចសៀនុមានកំហឹងហើយបានបង្កើតរណសេរីណាដែលមានសម្ដេចប៉ែននុតជានាយករដ្ឋមន្ត្រីជារដ្ឋាភិបាលក្រៅប្រទេសមួយដែលធ្វើចលនាជាមួយនឹងពួកយួនខាងជើងដែលក្នុងនោះមានពួកយួនយាមិញនិងយាកុងបង្កប់នៅក្នុងជួរខ្មែរកុម្មុយនីស្តជាពិសេសក្រោយមកនៅក្រោមស្រោមជាខ្មែរក្រហមតែការពិតខ្មែរក្រហមពិតប្រកបគឺជាក្រុមខ្មែរក្រហមអ្នកជាតិនិយមមួយក្រុមក៏ប៉ុន្តែដោយជ្រើសរើសយករបបកុម្មុយនីស្តនៅទីបំផុតត្រូវយួនប្រើប្រាស់ដើម្បីសម្លាប់ប្រជាជនខ្មែរនៅឆ្នាំ1970 75 79រហូតមកដល់សប្តាហ៍នេះក្រុមលហ៊ុនសែនហេងសំរិនជាក្រុមយោធាដ៏សាហាវខូខើមួយក្រុមណាដែលតែងតែសម្លាប់ប្រជាជនខ្មែរខ្លួនឯងក្នុងសង្គ្រាមមួយក្នុងចន្លោះឆ្នាំ1970 75លហ៊ុនសែនមានស្នាដៃជាច្រើនសម្រាប់បកសម្រាប់ពួកកុម្មុយនីស្តគឺក្នុងការសម្លាប់ប្រជាជនខ្មែរដែលយួនពេញចិត្តរហូតដូចខ្ញុំនិយាយហើយគ្រៀងងូតាយដែលជាភ្នាក់ងារសម្ងាត់របស់យួនជាមួយនឹងផាំយ៉ាងដងណានឹងជាមួយនឹងលេដបថដែលសងំរស់នៅក្នុងប្រទេសកម្ពុជាដូចខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងជាចិនកັບជ្រូកនៅឯផ្សារទូទំពូងវាបានរៀបចំបណ្ដោះនយោបាយមួយដោយប្រើប្រាស់ចលនាសម្ដេចសៀនុនិងពួកកុម្មុយនីស្តមានពួកហេងសំរិនហ៊ុនសែនដើម្បីធ្វើយ៉ាងណាសម្រាប់ខ្មែរក្នុងការបង្កើតសង្គ្រាមរវាងខ្មែរនិងខ្មែរហើយពួកយួនយាកកុងដែលជាអ្នកបញ្ជាដោយយួនខាងជើងនោះបានចំណេញរហូតណារួចខ្លួនរួចទុកទោសរួចពិបត្តិប្រកាន់នឹងការសម្លាប់រង្គាលរបស់ប្រជាជនខ្មែរក្នុងរបបលោកលន់ណុលគឺប្រជាជនស៊ីវិលដែលពួកយួនយាកកុងបានឈ្លានពានប្រទេសកម្ពុជាក្រោយថ្ងៃ18មីនាឆ្នាំ1970ហើយនៅពេលដែលយាកកុងឈ្លានពានប្រទេសកម្ពុជានៅតាមខេត្តទួលដែនទាំងឡាយវាបានបំផ្លាញរចនាសម្ព័ន្ធទាំងអស់គឺវាសម្លាប់មន្ត្រីរាជការរបស់លោកលន់ណុលដែលជាអតីតមន្ត្រីរាជការរបស់សម្ដេចសៀនុតែមួយរយៈខ្លីតែប៉ុណ្ណោះនៅអ្វីដែលមានសភាពជឿនលឿនសុខសន្តិភាពក្នុងរបបសម្ដេចសៀនុក្រោយឆ្នាំ1955រហូតដល់ឆ្នាំ70បានត្រូវពួកយាកកុងណាដែលប្រើប្រាស់ពួកខ្មែរកុម្មុយនីស្តខ្លះដើម្បីបំផ្លាញណារចនាសម្ព័ន្ធណាបំផ្លាញសេដ្ឋកិច្ចខ្មែរនៅក្រោយថ្ងៃ17មេសាឆ្នាំ1970នៅពេលដែលរដ្ឋាភិបាលលោកលន់ណុលគឺរដ្ឋាភិបាលសាធារណរដ្ឋមួយបានបង្កើតមានឡើងដូច្នេះហើយលោកហ៊ុនសែនបានបញ្ចេញចរិតកុម្មុយនីស្តរបស់លោកដដែលអ្នកថ្មីៗនេះលោកបាននិយាយថាលោកនឹងកាន់កាប់អំណាចតាមចិត្តលោកចង់ហើយលោកបានធ្វើការរិះគន់ដល់ពេទ្យជនតំណាងរាស្ត្រសហរដ្ឋអាមេរិកគឺលោកត្រំដែលជាមហាសេដ្ឋីមួយរូបប្រកបដោយគំនិតជាតិនិយមទោះបីស្ថិតនៅក្នុងកាលៈទេសៈណាក៏ដោយនៅសហរដ្ឋអាមេរិកមហាសេដ្ឋីរបស់គេមានគំនិតជាតិនិយមគេស្រឡាញ់ប្រជាជនរបស់គេជាតិរបស់គេមិនមែនដូចជាមន្ត្រីអង្គញាណាខ្លះភាកច្រើននៅក្នុងរបបហ៊ុនសែនដែលធ្វើអ្វីៗដើម្បីតែបំរើហ៊ុនសែនដើម្បីប្រយោជន៍ខ្លួននិងចំណេញនៅលើញើសឈាមប្រជាជនខ្មែរតែប៉ុណ្ណោះ
មន្ត្រីអង្គការខ្មែរមានជំងឺកំសាក់ប្រហែលជា 80% បាទ 20% ពេញណាដោយបងប្អូនឃើញហើយនៅក្នុងរឿងកុនចិននៅពេលដែលប្រទេសចិនមានកាតកលយុគយើងឃើញមានមន្ត្រីចិនអ្នកស្នេហាជាតិបានចេញមុខការពារទូឯកបាទឥឡូវនេះមន្ត្រីអង្គការនៅក្នុងរបបហ៊ុនសែនគ្មាននរណាមួយមានសេចក្តីក្លាហានដើម្បីចេញមុខការពារជាតិទេទាំងឧត្តមសេនីយ៍ទាំងឡាយដែលកំពុងតែពាក់ផ្កាយនៅលើស្មាប្រងព្រាតថ្មីថ្មីនេះយើងបានឃើញសភាខ្មែរណាដែលជាសភាអាយ៉ងរបស់ហ៊ុនសែនបានប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនដើម្បីអញ្ជើញលោកកឹមសុខាមកបំភ្លឺនៅរដ្ឋសភាជាអំពើថោកទាបជាអំពើដាក់អាក្រក់បំផុតដែលលោកពេញឡុងណាការពិតមិនមែនជាមនុស្សតង្ហែនឬមនុស្សអ្នកក្រីក្រឬក៏កសិករល្ងង់ខ្លៅដែលលីកំភ្លើងឆ្នាំ1970នោះទេគឺជាបញ្ញវន្តមួយរូបដែលហ៊ុនសែនបានប្រើប្រាស់ពេញឡុងដែលធ្វើការនៅឯសភាជាតិដើម្បីប្រើប្រាស់សភាដែលលោកហ៊ុនសែនដូចខ្ញុំនិយាយហើយអំណាចនីតិបញ្ញត្តិនិងអំណាចនីតិប្រណិប័តគឺខុសគ្នាបាទគេមិនអាចស្ដាប់បញ្ជានាយករដ្ឋមន្ត្រីដើម្បីធ្វើរឿងកិច្ចការថោកទាបរបៀបនេះទេថ្មីថ្មីនេះយើងឃើញអង្គភាពពុករលួយរបស់យួនអំយន្តៀងណាដែលកំពុងតែជួយយួនស្រីចម្រើនបាទយើងជាយុវជនខ្មែរមិនត្រូវឲ្យក្រុមមួយយុវជនយួនមួយក្រុមស្រីចម្រើននោះមកកកោផ្ទៃក្នុងប្រទេសកម្ពុជានោះទេខ្ញុំជឿជាក់ថាទៅបន្តិចទៀតនៅពេលដែលលោកសំរងស៊ីនិងលោកកឹមសុខាព្រមទាំងសមាជិកនៅក្នុងគណៈបកសង្គោះជាតិអស់ការអត់ធ្មត់នៅពេលនោះរឿងលខោនរឿងអំពើហិង្សាឬអំពើអហិង្សានឹងកើតមានឡើងយើងនឹងល្អមើលហើយទីបំផុតឈាមខ្មែរនឹងហូរខ្ញុំសូមនិយាយរឿងលោកអោមខ្ញុំទៀងបន្តិចបាទនៅឆ្នាំ2006ខ្ញុំបានទៅលេងស្រុកខ្មែរនៅពេលនោះខ្ញុំបានទៅញ៉ាំបាយនៅភោជនីយដ្ឋានមួយនៅផ្លូវគីឡូលេខ14បាទនៅក្បែររោងចក្រលោកសរុនបាទរោងចក្រច័ន្ទសរុនឬលោកឈ្មោះសរុនខ្ញុំអត់ចាំទេរោងចក្រនោះមានភោជនីយដ្ឋានមួយដែលល្បីណាស់បាទឆ្ងាញ់មានត្រីចៀនដូចជាត្រីខ្ជិងនិងម្ហូបចម្លែកចម្លែកឆ្ងាញ់ខ្លាំងជាច្រើននៅពេលនោះខ្ញុំឃើញបុរសម្នាក់មានស្រី3-3នាក់បាទជិះឡានជាមួយគ្នានៅពេលនោះមិត្តភ័ក្តិរបស់ខ្ញុំបានកេះប្រាប់ខ្ញុំថានេះហើយអោមយន្តៀងណានៅជុំវិញខ្ញុំយើងឃើញបុរសនោះណាសាយក្អាកក្អាយជាមួយស្រីក្មេង2-3រូបបាទហើយមានមិត្តភ័ក្តិឬក៏អង្គរៈរបស់គេដើរតាមម្នាក់ឬ2នាក់នៅពេលនោះគេបានកេះប្រាប់ខ្ញុំថានោះហើយគឺអោមយន្តៀងខ្ញុំឃើញអោមយន្តៀងមានលក្ខណៈណាជាជនល្មោបស្រីមួយរូបណាដែលមានស្រីក្មេងនៅជុំវិញនៅពេលនោះខ្ញុំមិនដែលឬក៏ពំបានចាប់អារម្មណ៍ស្គាល់ថាអោមយន្តៀងនោះជាណានាទេនៅពេលដែលខ្ញុំត្រឡប់មកសហរដ្ឋអាមេរិកវិញខ្ញុំបានលឺវិទ្យុអេស៊ីសេរីបានផ្សាយពីឈ្មោះទីប្រឹក្សារបស់ហ៊ុនសែនឈ្មោះអោមយន្តៀងនៅពេលនោះហើយដែលខ្ញុំចាប់អារម្មណ៍ពីអោមយន្តៀងនៅពេលដែលខ្ញុំបានឃើញបុរសម្នាក់ដែលមានឈ្មោះជាអោមយន្តៀងនៅឆ្នាំ2006នោះគឺជាបុរសងងើលម្នាក់ដែលដើរជាមួយស្រីហើយប្រឡែងជាមួយស្រីក្មេងដែលខ្ញុំមិននឹកស្មានថាជាអោមយន្តៀងទេដូច្នេះប្រសិនបើហ៊ុនសែនយករឿងនេះមកនិយាយពេលហ៊ុនម៉ាណែតមកក៏យើងត្រូវតែយករឿងនេះមកសួរហ៊ុនម៉ាណែតហើយយើងត្រូវតែធ្វើយ៉ាងណាដើម្បីរកយុត្តិធម៌ចំពោះឃាតករដែលសម្លាប់នាងពិសិដ្ឋពលកាហើយការពិតតើហ៊ុនម៉ាណែតជាកូនរបស់ហ៊ុនសែនដែរឬទេតើហ៊ុនម៉ាណែតអាចខ្លាយជាសិលឹកបៀចុងក្រោយរបស់យួនដែរឬទេមរណភាពរបស់អ្នកស្នេហាជាតិជាច្រើនអ្នកសិល្បករជាច្រើនបានតាក់ទងនឹងមន្ត្រីនៅក្នុងក្រសួងគ្រប់ស្ទើរតែគ្រប់ក្រសួងនៅក្នុងរដ្ឋាភិបាលលោកហ៊ុនសែនគឺមន្ត្រីទាំងនេះទៅហ៊ានមន្ត្រីជាច្រើនដែលជាប់ពាក់ព័ន្ធនឹងស្រីនេះបាទរហូតមកដល់ពេលនេះខ្ញុំបានឃើញលោកអោមយន្តៀងបានណាខិតខំធ្វើតាក់យ៉ាងណាដើម្បីតាមបញ្ជាជនល្ងង់ខ្លៅជនគមមនុស្សជនគមមនុស្សមួយរូបដែលស្រឡាញ់តែអំណាចគឺលោកហ៊ុនសែនណាអង្គភាពពុករលួយដែលអោមយន្តៀងខ្ញុំបានឃើញបរិះនេះកាលពីឆ្នាំ2006នៅភោជនីយដ្ឋាននៅគីឡូលេខ14យើងជិះឡានបន្តិចហួសគីឡូលេខ6ណាបងប្អូននឹងឃើញភោជនីយដ្ឋានមួយនៅស្ដាំដៃជាភោជនីយដ្ឋានដ៏ឆ្ងាញ់មួយតែខ្ញុំពុំបានចាំឈ្មោះទេខ្ញុំឃើញបុគ្គលដែលមិត្តភក្តិខ្ញុំប្រាប់ថាជាអោមយន្តៀងនោះការពិតគឺជាអោមយន្តៀងអាយដំអែលអោមយន្ត
អោមយន្តៀងដែលជាប្រធានអង្គភាពប្រឆាំងពុករលួយអស់លោកប្រធានសភាអស់លោកធ្វើការនៅរដ្ឋសភាអស់លោកឧត្តមសេនីយ៍អស់លោកអង្គការទាំងអស់ជាពិសេសលោកអោមយន្តៀងខំប្រព្រឹត្តអំពើអាក្រក់ទៅអស់លោកណានឹងបានឃើញហើយហើយលោកហ៊ុនសែនដែលកំពុងតែរិះគន់លោកត្រុំជាបេក្ខជនប្រធានាធិបតីនៃសហរដ្ឋអាមេរិកនោះណានៅថ្ងៃណាមួយអស់លោកនឹងទទួលរសជាតិណាមួយនៅពេលដែលហ៊ុនសែនឈឺជរានៅពេលនោះខ្ញុំបន់កុំឲ្យហ៊ុនសែនស្លាប់ដើម្បីឲ្យហ៊ុនសែនខ្លាចជាជនជរាម្នាក់បានឃើញអំពើសងសឹកឬបានឃើញអំពើណាអាក្រក់មួយដែលមានក្រុមមួយក្រុមបានធ្វើដូចលោកហ៊ុនសែនដែលប្រើប្រាស់ក្រុមមនុស្សអាក្រក់យុវជនអាក្រក់យួនឈ្មោះសីចម្រើនដើម្បីរករឿងគណៈបកសង្គ្រោះជាតិការពិតដូចខ្ញុំនិយាយរួចហើយរឿងនេះជារឿងរបស់គណៈបកបាទមិនមែនជារឿងរបស់គណៈបកប្រជាជនមិនមែនជារឿងរបស់និស្សិតទេព្រោះលោកកឹមសុខាទោះបីមានចំណុចណាដែលជាវិជ្ជមានដែលពួកនោះឬអវិជ្ជមានក្តីដែលពួកនោះបានរៀបចំនៅអន្តៈយ៉ាងណាក៏ដោយក៏គាត់មិនមែនជានាយករដ្ឋមន្ត្រីទេគាត់មិនបានកម្មអត់កាន់អំណាចទេបើគណៈបកដែលសង្គមជាតិយល់ថារឿងនេះជារឿងពិតនេះជារឿងរបស់គណៈបកសង្គមជាតិមិនមែនជារឿងយុវជនមិនមែនជារឿងរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនឬរបស់រដ្ឋាភិបាលហ៊ុនសែននោះទេសូមអស់លោកពួកអតីតខ្មែរកុម្មុយនីសទាំងអស់ដែលកំពុងរស់នៅក្នុងព្រឹទ្ធសភាកំពុងរស់នៅក្នុងរដ្ឋសភាដែលមនុស្សខ្លះជាជនអវិជ្ជាលមមដឹងខ្លួនហើយការប្រព្រឹត្តអំពើអាក្រក់របស់លោកថ្ងៃណាមួយពៀនឆ្លងប្រសិនបើអស់លោកជាអ្នកកាន់ព្រះពុទ្ធសាសនាហើយនៅពេលនោះសូមអស់លោកកុំទម្លាក់កំហុសទៅលើហ៊ុនសែនតែម្នាក់ដោយពួកខ្មែរក្រហមហ៊ុនសែនអៀងសេរីដែលទម្លាក់កំហុសទៅលើសមមិត្តពលពតបាទអស់លោកសមមិត្តហ៊ុនសែនសមមិត្តសាយជុំសមមិត្តហេងសំរិនសមមិត្តទាំងអស់ដែលឥឡូវកំពុងតែខ្លាយជាឧត្តមសេនីយ៍ជាពិសេសសមមិត្តនារីម៉ែនសំអនណាដែលថ្មីថ្មីនេះប្តីបានស្លាប់យ៉ាងអនោចអាធមមួយដែលយើងពុំបានឃើញវត្តមានរបស់ហ៊ុនសែនទេហើយខ្ញុំបានដឹងថាពេញប៉ាត់នេះពុំចូលចិត្តហ៊ុនសែនទេក៏ប៉ុន្តែដោយម៉ែនសំអនជាស្រីចារកម្មរបស់យួនហ៊ុនសែនមិនអាចប៉ះពាល់ម៉ែនសំអនបានឡើយដូច្នេះនៅពេលដែលលោកពេញប៉ាត់ជាអតីតមេបញ្ជាការនៅយោធារដ្ឋធានីនៅភ្នំពេញនៅឆ្នាំ1979ហើយជាជនកុម្មុយនីសមួយរូបដែលមិនចូលចិត្តហ៊ុនសែនណាគឺណាលោកពេញប៉ាត់នេះហើយទោះបីយ៉ាងណាក៏ដោយគឺតែងតែជេរហ៊ុនសែនប្រមាថមើលហ៊ុនសែនណាប្រមាថមើលងាយហ៊ុនសែននេះជាការពិតមួយដែលសូម្បីតែពេញប៉ាត់ប្តីម៉ែនសំអនស្លាប់ក៏ពុំឃើញហ៊ុនសែនទៅដែរព្រោះពេញប៉ាត់ថ្មីបិទតែជាជនកុម្មុយនីសមែនក៏មិនដែលចូលចិត្តហ៊ុនសែនដែរណាប្តីរបស់ម៉ែនសំអនមិនត្រូវគ្នាជាមួយម៉ែនសំអនទេព្រោះម៉ែនសំអនជាភ្នាក់ងាររបស់យួនប្តីរបស់ម៉ែនសំអនទោះបីជាមនុស្សកុម្មុយនីសជនកុម្មុយនីសក៏ដោយក៏ប៉ុន្តែនៅពេលដែលជួបហ៊ុនសែនតែងតែជេរប្រតិកហ៊ុនសែនដូច្នេះអស់លោកខំប្រព្រឹត្តអំពើអាក្រក់ទៅទាំងអ្នកអង្គការនៅខំត្រពងហ៊ុនសែនទៅថ្ងៃណាមួយណាប្រទេសកម្ពុជានឹងទទួលនៅការជួយណាជាឬក៏ជួយសង្គ្រោះពីមហាអំណាចណាមួយដែលស្រឡាញ់ប្រជាធិបតេយ្យនៅពេលនោះពួកយើងនឹងឈ្នះហើយអំពើអាក្រក់ទាំងឡាយដែលពួកអ្នកឯងកំពុងតែធ្វើនោះនឹងត្រូវទទួលពីបាទណាបញ្ហាដែលគេនិយាយថាខ្មែរមិនចង់សម្រាប់ខ្មែរមិនចង់ពីខ្មែរនោះទេជាការពិតប៉ុន្តែជនណាដែលប្រព្រឹត្តអាក្រក់យើងនឹងយកច្បាប់ទូបី20ឆ្នាំក៏ដោយដោយពាក្យចិននិយាយថា20ឆ្នាំក៏មិនហួសពេលនឹងការសងសឹកដែរខំប្រព្រឹត្តអំពើអាក្រក់ទៅស្រីចម្រើនខំប្រព្រឹត្តអំពើអាក្រក់ទៅអោមយន្តៀងខំប្រព្រឹត្តអំពើអាក្រក់ទៅហ៊ុនសែននិងកូនទាំងឡាយថ្ងៃណាមួយនៅពេលដែលដូចខ្ញុំនិយាយអញ្ចឹងប្រជាជនខ្មែរអស់ការអត់ធ្មត់លោកសំនឹងស៊ីលោកកឹមសុខានិងគណៈបកសង្គ្រោះជាតិអត់ការអត់ធ្មត់ពេលនោះវិនាសកម្មនឹងកើតមានឡើងហើយយួននឹងណាបញ្ចេញកលល្បិចមួយដើម្បីឲ្យខ្មែរសម្រាប់ខ្មែរដូចឆ្នាំ1970ជាសង្គ្រាមរវល់រវាងរបបលន់ណុលនិងរបបខ្មែរក្រហមដែលមានសម្ដេចស៊ីនុណាជាអ្នកប្រឆាំងនៅទីបំផុតយើងបារាជីទាំងអស់គ្នាអ្នកដែលគាំទ្រសង្គ្រោះជាតិត្រូវតែរឹងប៉ឹងហើយមានយុទ្ធសាស្ត្រដើម្បីទប់ទល់ជាយថាហេតុ
ជាមួយនឹងពួកកុម្មុយនីសហ៊ុនសែននិងយួនបាទសូមអរគុណសូមជម្រាបលា